ើសិនជាឯងចង់ទុកឆាប់ត្រឡប់ទៅវិញទៅជាអូនបងគត់ចិត្តយើងត្រូវតែបបាយកម្លាំងពួកវាទើបអាចយកជ័យជំនះបានឡើយបងអូនyou
្រះអង្គស្ដេចយាងក្រាបទូលព្រះស្ដេចយាងស្ដេចយាងក្រាបទូលមិនដូច្នេះទេទូលព្រះបង្គំនឹងសម្លាប់វាចោលព្រះស្ដេចយាងក្រាបទូលអត់មានកាសម្លាប់វាចោលព្រះបងអូមកជួយក្មួយមិនបានពេលវេលាឯណាសង្ខអូនឯណែណាក្មួយសង្ខណែណាសង្ខខ្ញុំសង្ខអូនខ្ញុំណែណាបងអ្នកបណ្ដាខ្ញុំណែណាបងតើមកទៅវិញតើសាំងគួយនៅឯណាសាំងបងអូនឯណាបងសាំងបងឯណាបងឯណាសាំងបងខ្ញុំបងសាំងបងខ្ញុំបងសាំងសាំងអូនសាំងអូនសាំងអូនសង្ឃើជាអូនអូនមិនគួរធ្វើប្រហែលដល់ឆ្នាក់នេះទេបងគិតស្អីសូមបងអភ័យទោសឲ្យបងផងចុះនេះគឺជាកំហុសរបស់បងទេបានជាបងត្រូវរងទារុណកម្មបែបនេះអ្នកបងលោកពូអ្នកម្ដាយបងប្អូនទាំងអស់តើយើងត្រូវដោះស្រាយវិធីណាយើងមិនប្រចាញ់វាទេយើងត្រូវតែឈ្នះយើងត្រូវតែឈ្នះនោះអ្នកម្ដង